ព្រះអញ្ញាតគ្រឹះជ្រាបសួរប្រិមត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រខេអូហ្វីសិនយុទ្ធិតហើយសំឡឹងនៅអត្ថបទបាទដល់ស្រង់ខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិមត្តអ្នកស្ដាប់ផងដែរដែលអត្ថបទទី1បាទគឺតកតងនឹងអនស្រីម្នាក់បាទមានវ័យត្រឹមតែ21ឆ្នាំនោះទេបាទអាចរកលុយបាទទិញឡានទំនើបបាទជិះតាមទៀតផងបាទពិតជាគួរឲ្យសរសើរមែនតើ ហើយអត្ថបទទី2បាទតកតងនឹងកម្ពុជាតារាជំនាញរ៉េបបាទលោកជាទេវិតបានបង្ហាញបាទរូបថតដ៏ស្រស់ស្អាតបាទធ្វើឲ្យแฟนៗខមមិននិងសរសើរគ្រប់គ្នាថាបាទថាយ៉ាងម៉េចទៅបាទទៅទៀតយើងតាមដានលម្អិតជាមួយខ្ញុំបាទហើយអត្ថបទបាទទី3គឺតកតងនឹងបាទលោកយាយម្នាក់យើងមើលក្នុងរូបថតនេះគឺគួរឲ្យអាណិតគាត់មែនតើបាទនៅលំបាកហើយបាទថែមទាំងភ្លើងឆេះខ្ទមរបស់គាត់ទៀត លោកយាយត្រូវការជំនួយជាបន្ទាន់ក្នុងការសាងសង់ខ្ទមឡើងវិញផងដែរបាទពិតជាកំសត់មែនតើបាទក្រហើយបាទភ្លើងឆេះផ្ទះទៀតបាទចាក់វិញមិត្តយើងមកតាមដានជាមួយខ្ញុំបាទនៅអត្ថបទបាទទាំងនេះដោយតទៅអត់ទោះវ័យត្រឹមតែ21ឆ្នាំស្រីនេះចាយលុយញើសឈាមខ្លួនខំរោគទិញឡានយ៉ាងទំនើបតាមទៀតផងបាទនិយាយអំពី យូធូបបានិងភាពប៉ិនប្រសប់នៃការចែករំលែកចំណេះដឹងរបស់នាងតាមរយៈវីដេអូនានាកន្លងមកដោយសារតែប្រជាប្រិយភាពហក់ឡើងខ្លាំងនិងមានសម្រស់ដ៏ស្រស់ស្អាតភីយូធូបជាស្ត្រីវ័យក្មេងនោះនេះបានក្លាយជាប្រេនអាំបាសាដឺរបស់ក្រុមហ៊ុននិងផលិតផលជាច្រើនលើសពីនោះមហាជនក៏បានដឹងច្រើនថាស្រីនេះគឺជាកូនច្បងរបស់ម្ចាស់ហាងកាត់ដេរនិងសម្អាងការដ៏ល្បីឈ្មោះក្នុងទីក្រុងភ្នំពេញ ក៏ប៉ាត់ម៉ានប៉ុន្តែស្រីនេះបានសាងកេរ្តិ៍ឈ្មោះនិងចេះរកលុយដោយខ្លួនឯងតាំងពីរៀននៅវិទ្យាល័យអ្វីដែលកាន់តែចាប់អារម្មណ៍ថ្មីៗនេះ YouTuber វ័យ20ឆ្នាំរូបនេះបានធ្វើឲ្យអ្នកគ្រប់គ្រងនិងអ្នកលេងបណ្ដាញសង្គមមានការចាប់អារម្មណ៍យ៉ាងខ្លាំងក៏ព្រោះស្រីនេះបានចំណាយលុយដែលខ្លួនខំរកដោយខ្លួនឯងផ្ទុំមើលដុល្លារទិញរថយន្តយ៉ាងទំនើបផងដែរ ទន្ទឹមបង្ហាញនៅរូបភាពឡានទំនើបជាប្រាក់នៃកម្លាំងញើសឈាមផ្ទាល់ខ្លួនស្រីនេះក៏បានបង្ហោះនៅសារលើកទឹកចិត្តដល់អ្នកគ្រប់គ្រងថាមិនដែលស្រមៃថាអាចរកលុយទិញឡានដោយខ្លួនឯងបានប៉ុន្តែថ្ងៃនេះខ្ញុំធ្វើបានហើយដូច្នេះអ្នកទាំងអស់គ្នាក៏ធ្វើបានដូចគ្នាដែរក្នុងនោះក៏មានមហាជនជាច្រើនបានបញ្ចេញយោបល់លើកទឹកចិត្តនិងទស្សនៈមិនដាច់ពីមាត់ពីការខិតខំប្រឹងប្រែងនិងសមត្ថភាពដ៏ពូកែ របស់ดาราวัยเคมีนี้บ่าเปิ้นบัดนี่คือแตกตองนังอัตบัดบ่าบารมีจ๊อบ่าอัมปีบ่าบ่าวๆสายนี้ได้ยังมือទៅบ่ารูปเรียงบ่าสรสะอาดสงหาขิวๆกูเอาสลั่นให้ในក្នុងวิดีโอบ่า YouTube បាទបិមិតសូមបញ្ជាក់អត្ថបទហ្នឹងហើយជាតាមដាននៅអត្ថបទមួយទៀតបាទតកតងនឹងបាទកម្ពុជាតារាចម្រៀងរ៉េបបាទលោកជីដេវីតវិញម្ដងចង់លើកជាស្គាល់បើជីដេវីតនិយាយសិតតែពាក្យបែបនេះទៅកាន់ទេពប្រឹកភ្នំពេញបច្ចុប្បន្ននេះជីវិតស្នេហារវាងលោកជីដេវីតនិងកញ្ញាទេពប្រឹកហាក់បីដូចជាកាន់តែមានភាពប្រសើរឡើងពីមួយថ្ងៃទៅមួយថ្ងៃដោយទំនាក់ទំនងរវាងតារាចម្រៀងទាំងពីរកាន់តែរឹងមាំស៊ីជម្រៅទៅស៊ីជម្រៅទៅ ដែលធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនទោះសារមិនដាច់ពីមាត់នោះឡើយជាការពិតណាស់បើទោះបីក្នុងអំឡុងពេលក្រោយៗគូស្នេហ៍ទាំងពីរនោះនេះមានភាពមមាញឹកក្នុងការងារក្នុងអាជីពសិល្បៈនិងមុខជំនួយនិងមុខជំនួយពិតមែនក្តីប៉ុន្តែអ្នកទាំងពីរនៅតែមិនភ្លេចនៅការយកចិត្តទុកដាក់បារម្ភលើកទឹកចិត្តគ្នាទៅវិញទៅមកមិនថានៅក្រៅឬក៏នៅក្នុងបណ្ដាញសង្គមនោះទេដោយមហាជនតែងតែសង្កេតឃើញជារៀងរាល់ផងដែរ ដែលឡែកការពីពេលថ្មីៗនេះលោកជីដេវីតបានបង្ហាញរូបថតមួយសន្លឹកនៅមាត់សមុទ្រមួយកន្លែងជាមួយនឹងគូស្នេហ៍ទៅប្រព្រឹត្តយ៉ាងស្វិតកបសេរីដោយយើងអាចឃើញនៅក្នុងរូបនោះពួកគេបានស្លៀកឈុតពណ៌ខ្មៅអោបគ្នាយ៉ាងស្និទ្ធរមួតដោយស្គាល់តាំងម៉ែអោបជាមួយពាក្យពេចន៍ប្រមាណគ្នាដែលមានអត្ថន័យបែបនេះថាគេថាសាគូល្វឹងល្វើយនៅឡើយចាញ់ទំហំសេចក្តីស្រឡាញ់របស់បុរសសង្ហាម្នាក់នេះទេហើយក៏អរគុណព្រមលិខិត ដែលបានកំណត់ឲ្យខ្ញុំកើតមកជាមួយនឹងរូបសង្ហាហើយនឹងចិត្តស្មោះកំខឹងខ្ញុំអីបើចង់ខឹងក៏ទៅខឹងព្រំលិខិតជីដេវីតអ្នកគ្រប់គ្រងជាច្រើនក៏បានសរសើរដល់គូស្នេហ៍ដែលជាតារាដូចគ្នានេះ
Tha bất chí cụ bình nâng khí bật mẹn. Đào mơ tới phụ kê mình chất cùng nất đôi khí. Rất tái mình đào cho khí nâng bê mình bánh hà. Đào sốc chất mình tốc mình sốc rùm sốc. Chỉ mùi khí phong đài. Bà bình mật này kì đã tốc nâng cụ sá. Bà lục chí đi biết hai nâng cả nhà tế bộ bật. Thường tha bằng hành vì phép em là em. Lúc là ơn nâng khí. Hai dân rộng trăm bớ đồng nâng lo thả ta nẹ từng bí. Nâng chô bà rộng ca nâng bê nạ đài. Con đã phải mất cho bác ạ tập bọt nâng hay dân mà tạm ta nâng ạ tập bọt mùi tiết. Thế tôi nâng lục dây bà cầm sọt. Bà dụ chương 30 năm từ 2 bà rụt nơi tôm tôi mũi. Hay bà trâu phần trả tiết. Cháu cháu ơi chuối lục dây phong lục dây chmua thá. Phòn ở dụ chương 30 năm 2 rụt nơi nông tôm tôi cầm sọt nâng từ 2 tái bì ni phần lệp rõ bạc phần xa. Chỉ bắt rõ bọt lục dây cầm sọt nè đà rụt nơi nông tôm cầm sọt trâu bàn phần lệp rõ bạc. Miền xa là vậy tê. Nơi bê ni lục dế miền còn lại sẵn nơi tê. Tê và đà ơi hai đà vấy có đã chạy một lẻ. Lục dế cót miền ở dụ chiêng 30 năm 2. Ta ở cót trâu lùm bạ đó bê nà tiên. Chạy sẵn đánh đi bao dung tựa tam cả nạn đây Facebook mua đại miền chung tha. Nông nét bán bằng hò xà tha. Cầm sọt nà lục dế. Xong tôm ai mặt đai nữ cao tê. Ta em mà nè ai nhảy lỡ phương chè ở rù linh. Lục dế chiêng phòn ở dụ 30 năm từ 2. Đoàn hai rốt chụp núi, vì sạp rồi chân ở chui lục dây phong. Tôm chai ở hai nơi phong chế luôn, không phân lý, sọc bò đi bộ khai cập phong chân năng. Tôi sạp xong cao bà rộng bốn, cao bà rộng bay, cao bà rộng bay. Xong cao bà rộng mũi, cao bà rộng bốn, sạp rộng bốn, bay rồi cao bà rộng bay. Xong chui đó lục dây phong, phê ní gọt mình ở với tì băng đủ tê. Miên tài bằng phong sạp rồi chân, tàng khăn nông nâng tê. Tập ác chuối đó lục dây bàn. Xong bóng ôn bê ta chuối đó lục dây cầm sọt vào nè đi. Ở cột mến phía xâm bánh xin nạ nơi phong cho. Bà bình bật này cử tệ tơ nặng lục dây. Bà chiêm phòn. Mình vây bà bắt sập bì vào xa thả hai. Là nê rút nâu thả ánh hay mà đăng thả con trao nền nà tê. Bà tôm nô trâu phương ở chắc quên xa. Xong bà ca hà ruột chùm nuôi đó sạp rõ chân chuối đó lục dây phòn. Còn nạp bài mật trong rạp cả tạm đàn thịt sản án ở Ất Bạc và khách thường này.